អតីតតារាស្រីល្បីពីររូបមានវាសនាប្រហាក់ប្រហែលគ្នាក្រោយបាត់មុខពីសិល្បៈរាប់ឆ្នាំពេលរំលឹកដល់ឈ្មោះអតីតតារាស្រីល្បីពីររូបរបស់ខ្មែរគឺតារាចម្រៀងអ្នកនាងអ៊ុំកុនធានិងតារាកំប្លែងអ្នកនាងខ្មុក មហាជនអ្នកគាំទ្រពិតជាបានស្គាល់នៅកេរ្តិ៍ឈ្មោះល្បីល្បាញរបស់អ្នកទាំងពីរនាពេលកន្លងមកគេចាំបានថាអ្នកនាងអ៊ុំកុនធានិងអ្នកនាងខ្មុកគឺជាអតីតតារាស្រីដែលធ្លាប់ទទួលរងការគាំទ្រនិងមានប្រជាប្រិយភាពកាលពីអំឡុងជិតដប់ឆ្នាំមុនប៉ុន្តែក្រោយសាងកេរ្តិ៍ឈ្មោះរបស់សម្លេងល្បីល្បាញលើវិថីសិល្បៈមួយសន្ទុះមកក៏ស្រាប់តែបានវត្តមានរបស់ពួកគេយ៉ាងណាមិញសម្រាប់ខ្សែ ជីវិតរបស់អតីតតារាស្រីល្បីទាំងពីររូបក្រោយបាត់មុខពីវិស័យសិល្ពៈរាប់ឆ្នាំត្រឡប់មកវិញពេលនេះបានធ្វើឲ្យមហាជនស្លុតចិត្តគ្រប់គ្នាជាមួយគ្នានោះដែរដោយទី1អតីតតារាចម្រៀងអ្នកនាងអ៊ុំកុនធាត្រូវបានឃ្លាតចាកឆ្ងាយពីសិល្ពៈ មានរយៈពេលជាងដប់ឆ្នាំមកហើយបន្ទាប់ពីគាត់បានធ្លាក់ខ្លួនឈឺដណ្ដាបនៅជំងឺសង្គមប្រមាណរាប់ឆ្នាំមកនោះហេតុផលនេះហើយ ទើបធ្វើឲ្យអ្នកនាងបោះបង់សិល្បៈមកសងំរស់នៅលាក់ខ្លួនពួនអាត្មាយ៉ាងកំសត់ដោយត្រូវចិញ្ចឹមបីបាច់ថែរក្សាកូនទាំងពីរនាក់ខ្សែជីវិតរបស់អ្នកនាងអ៊ុំកុនធាបច្ចុប្បន្នធ្លាក់ខ្លួនដើរបេះត្រកួនរាវក្តាមខ្យងដើម្បីចិញ្ចឹមក្រពះទោះបីជាមានគេមើលងាយឬសើចចំអកយ៉ាងណាក៏អ្នកនាងមិនខឹងសម្បាននឹងគេជេដែលដោយអ្នកនាងគិតថាជីវិតគឺជាការតស៊ូ តស៊ូរហូតដង្ហើមចុងក្រោយសប្តាហ្នឹងនាងអ៊ុំកុនធាប្រើជីវិតរស់នៅយ៉ាងលំបាកជាមួយនឹងម្ដាយនិងកូនពីរនាក់គួរឲ្យអាណិតផងដែរទី2ខ្សែជីវិតរបស់អតីតតារាសម្ដែងអ្នកនាងរ៉េនសុធារីហៅខ្មឹបត្រូវបានគេដឹងថាបន្ទាប់ពីបានរសាត់ឃ្លាតឆ្ងាយពីសិល្បៈរយៈពេលធំក្រោយផ្ដាច់ស្នេហ៍ជាមួយអតីតស្វាមីនាយហុងដានោះហើយជីវិតរបស់អ្នកនាងហាក់ជួបការលំបាកខ្លាំង អ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍លើខ្សែជីវិតយ៉ាងកំសត់របស់អ្នកនាងខ្មឹបទៀតនោះគឺក្រោយពេលលេចវត្តមានជាថ្មីអ្នកនាងមិនត្រឹមតែធ្លាក់ខ្លួនលំបាកនិងបាក់រូបសម្ផស្សនោះទេតែថែមទាំងមានរឿងរ៉ាវជាច្រើនត្រូវបានកើតឡើងចំពោះអ្នកនាងជាបន្តបន្ទាប់ហេតុផលនេះហើយទើបកន្លងមកអ្នកនាងខ្មឹបប៉ងលោតសម្លាប់ខ្លួនម្ដងហើយម្ដងទៀតតែមិនបានសម្រេចដល់ឡែក ថ្មីៗនេះក៏កើតមានរឿងភញផ្អើលមួយទៀតអ្នកនាងខ្មឹបបានមកបម្រើការងារជាសន្តិសុខបន្ទាប់ពីផ្ដាច់គ្រឿងញៀនប៉ុន្តែអ្វីដែលគេអាណិតទៀតនោះអ្នកនាងខ្មឹបមិនត្រូវបានក្រុមហ៊ុនសន្តិសុខបើប្រាក់ខែឲ្យនោះទេ ទាក់ទងទៅនឹងបញ្ហានេះដែរអ្នកនាងខ្មឹបបានប្រាប់អ្នកយកព័ត៌មានយើងឲ្យដឹងថាបន្ទាប់ពីកើតមានបញ្ហានេះឡើងនាងនិងក្រុមហ៊ុនបានសម្រុះសម្រួលគ្នារួចហើយក្រុមហ៊ុនទូទាត់លុយឲ្យនាងបានចំនួន130ដុល្លារតែលុយនេះត្រូវសងទៅក្រុមហ៊ុនវិញអស់ហើយអ្នកនាងខ្មឹបបញ្ជាក់ថានាងឥឡូវនេះកំពុងជួបការលំបាកខ្លាំងណាស់ដោយគ្មានការងារធ្វើនិងកន្លែងស្នាក់នៅនោះឡើយសូមជម្រាបផងថា ដំណឹងនេះបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគ្រប់គ្រងបង្ហាញក្តីអាណិតអាសូរគ្រប់គ្នាខណៈគេដឹងថាបន្ទាប់ពីរសាត់ឃ្លាតឆ្ងាយពីសិល្បៈមួយសន្ទុះធំគឺជីវិតរបស់អ្នកនាងខ្មឹបនិងអ្នកនាងអ៊ុំកុនធាមិនខុសគ្នាប៉ុន្មាននោះទេពលគឺកាន់តែ ជួបការលំបាកនិងធ្លាក់ដុនដាបប្រិមិត្តជាទីមេត្រីព្រមមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តបានស្ដាប់តាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមមានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនៅរូបកណ្ដឹងអរគុណសូមជម្រាបលា